រៀបសួរប្រិមិត្តនិងបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនភាសាខ្មែរអក្សរខូនេះគឺរូបឃ្មុំមានសូរដើមខូអញ្ចឹងឃ្មុំមានសូរដើមខូឥឡូវយើងចាប់ផ្ដើមមើលតួអក្សរខូទាំងអស់គ្នាអក្សរខូតោះសរសេរអក្សរខូតាមចលនាទាំងអស់គ្នាចលនាទី1ខ្សែកោងពីក្រោមទៅលើចលនាទី2បន្តិតឈរពីលើមកក្រោមចលនាទី3ខ្សែកោងផ្ងាចលនាទី4បន្តិតឈរពីក្រោមទៅលើចលនាទី5បន្តិតកាច់ចលនាទី6ខ្សែកោងផ្ងាចលនាទី7បន្តិតឈរពីក្រោមទៅលើចលនាទី8បន្តិតកាច់តោះម្ដងទៀត1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161
3 4 5 6 7 8 អក្សរខូ តើសរសេរអក្សរខូនៅលើខ្យល់ចាប់ផ្ដើមអក្សរខូ